ទឹកដីដ៏សំគួរសំណេរលោកពូខឹមវាសនាថ្ងៃទី15ខែមីនាឆ្នាំ2020ទឹកដីខ្មែរកើតមកពីកម្លាំងតែជាកម្លាំងនៃចំណុចកណ្ដាលដែលកូនកលាបវិលនេះជាទឹកដីដ៏សំគូដែលព្រះសម្មាសម្ពុទ្ធសម្ដែងនោះហើយមនុស្សដែលកើតលើទឹកដីនេះក៏កើតមកពីកម្លាំងជាមួយគ្នាដែលបង្កើតទឹកដីនេះដែរដូច្នេះមនុស្សដែលកើតក្នុងទឹកដីនេះមានសន្តានជាមនុស្សល្អប្រកបមុខរបរចិញ្ចឹមជីវិតត្រូវគឺការធ្វើកសិកម្មមានឈាមជ័រជាអ្នកខ្មាស់អៀនច្រើនមានប្រពៃណីមិនលោតកញ្ឆក់កញ្ឆេងដែលយើងមើលហើយស្រមៃទៅជាសភាពចិត្តរបស់សត្វដេរឆាននៅក្នុងរូបកាយមនុស្សនោះទេជាសន្តានមនុស្សស្មោះត្រង់និងទំនាក់ទំនងគ្រប់យ៉ាងរួមទាំងទំនាក់ទំនងស្នេហាផងមានសន្តានជាមនុស្សមិនលោតលន់មានសន្តានជាមនុស្សគោរពទឹកចិត្តមនុស្សឡាតែសម័យនេះជាសម័យកម្លាំងរមូរខ្លាំងមនុស្សដែលកើតមកពីកម្លាំងដែលរមូរខ្លាំងក្នុងសម័យនេះកាន់តែខ្សោយការដឹងខុសដឹងត្រូវដឹងបុណ្យដឹងបាបអ្នកមានប្រាជ្ញាគិតតែពីលុយធ្វើម៉េចឲ្យតែបានលុយគេមិនយល់ធម៌មិនយល់ពីដំណើររបស់ចិត្តថាស្លាប់ហើយទៅណាទៀតពួកគេក្រឡោខួរគិតថាជីវិតមានតែនៅលើផែនដីនឹងទេហើយបើលោតែជឿបុណ្យជឿបាបយកលុយទិញបុណ្យតែម្ដងប្រឹងកេងប្រឹងប្រវាញ់ប្រឹងជីកប្រឹងជន់ដើម្បីយកលុយទៅធ្វើពិធីបុណ្យព្រះពុទ្ធសម្ដែងយ៉ាងច្បាស់ថាបុណ្យបាបនៅលើចេតនាប៉ុន្តែសម័យកម្លាំងរមូរនេះមនុស្សស្ដាប់មិនបានសោះឡើយសម័យមនុស្សមើលងាយទឹកចិត្តមនុស្សនេះជាសម័យកម្លាំងរមូរខ្លាំងចំណែកប្រជាពលរដ្ឋស្លូតត្រង់ទៅជាមានសភាពសត្វចូលខ្លួនហើយគិតតែពីខ្លាចអំណាចទឹកលុយរបស់គេចែកអំណោយម្ដងរត់ជន់ដណ្ដើមគ្នាឲ្យតែបានស៊ីលែងគិតពីសភាពចិត្តរបស់ខ្លួនថាជាសភាពចិត្តរបស់សត្វក្នុងថ្នាក់អ្វីទៅហើយពូនិយាយសង្ខេបប៉ុណ្ណេះទៅចុះពូមើលឃើញថាមនុស្សសម័យឥឡូវមើលងាយទឹកចិត្តមនុស្សណាស់ក្មួយស្រមៃទៅដល់ទឹកចិត្តអ្នកស្រោចផ្កានេះមើលតើចិត្តគេកំពុងតែធ្វើអ្វីនេះជាប្រភេទចិត្តសត្វក្នុងថ្នាក់ខ្ពស់ហើយមានចំនួនច្រើនបំផុតនៅក្នុង LDP យើងពាក់កណ្ដាល 5,000 ឆ្នាំនៃការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធមានការបំភ្លឺធម៌គឺទាញកម្លាំងដែលរមូរខ្លាំងលែងស្គាល់បុណ្យបាបឲ្យរលាមកស្គាល់បុណ្យបាបខុសត្រូវវិញកាលណាមនុស្សស្គាល់បុណ្យបាបខុសត្រូវនោះកម្លាំងដែលបង្កើតមនុស្សក៏ត្រូវរលាធូរដែរកាលណាកម្លាំងរលាធូរលោកីយ៍ដែលកើតមកពីកម្លាំងមិនផ្ទុះបែកទេតើការពន្លាកម្លាំងអាចធ្វើមួយថ្ងៃពីរថ្ងៃបានទេទៅមិនរួចទេវាខុសពីសភាពនៃកម្លាំង LDP បានកើតមកជាង10ឆ្នាំហើយបានបង្រៀនមនុស្សឲ្យចេះដឹងខុសដឹងត្រូវដឹងល្អដឹងអាក្រក់ដឹងបុណ្យដឹងបាបមកដល់ពេលនេះគឺជាការពន្លាកម្លាំងក្នុងទ្រង់ទ្រាយធំហើយតាំងពីយូរជាង10ឆ្នាំហើយដែលពូដឹកនាំចលនា LDP នេះពូក៏មិនបានដឹងថាជាចលនាពន្លាកម្លាំងរមូរពាក់កណ្ដាលឥទ្ធិពលនៃការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធដែរតែមកដល់ពេលនេះពូងាកត្រឡប់ទៅក្រោយវិញអ្វីអ្វីដូចជាការមកមើលហើយធ្វើព្រោះអ្នកដែលកំពុងតែធ្វើមិនដឹងខ្លួនប៉ុន្តែមកដល់ពេលនេះទើបយើងដឹងថាអ្វីអ្វីទាំងអស់វាត្រូវដំណើរនៃការពន្លាកម្លាំងមែន
ក្មួយក្មួយសង្កេតមើលតាំងពីកកើតទឹកដីខ្មែរនេះមកតើមានចលនាអប់រំមនុស្សកែផ្នត់គំនិតមនុស្សឲ្យមកយល់ត្រូវស្គាល់បុណ្យស្គាល់បាបដូច LDP ឬទេពូឃើញរូបភាពនេះពូស្រមៃនឹកដល់សម័យនេះមនុស្សមើលងាយទឹកចិត្តមនុស្សណាស់លែងស្គាល់ខុសស្គាល់ត្រូវហើយកំឡាំងចំណុចកណ្ដាលនៅតែមានដូច្នេះឈាមជ័រមនុស្សដែលកើតមកពីកំឡាំងនេះក៏នៅតែមានមិនដាច់ពូជទេដូច្នេះការពន្លាកំឡាំងត្រូវតែធ្វើហើយដើម្បីរក្សាលោកីដែលកើតពីកំឡាំងកំឲ្យផ្ទុះបែកបានសូមក្មួយក្មួយសប្បាយរីករាយនឹងសំណាងនៃជីវិតមានឱកាសយល់ធម៌របស់ក្មួយក្មួយទៅចុះតាមាននរណាទៅយកឈ្នះមនុស្សដែលឈ្នះខ្លួនឯងនោះសំណេរលោកពូខំវិស្នាថ្ងៃទី17ខែមិនិលឆ្នាំ2020អារម្មណ៍ខ្ញុំខុសពីអារម្មណ៍របស់សត្រូវរបស់ខ្ញុំទាំងអស់ពេលខ្ញុំខឹងនឹងនរណាម្នាក់ទូការខឹងនោះខ្លាំងយ៉ាងណាក៏ដោយពេលដែលអ្នកនោះទទួលការវាយប្រហារពីអ្នកដតីផ្សេងទៀតលើសទំហំកំហុសដែលគេបានធ្វើខ្ញុំមានអារម្មណ៍រង្គាសនឹងការវាយប្រហាររបស់គេនោះភ្លាមខ្ញុំទទួលអារម្មណ៍ថាគ្នាខុសមិនដល់ថ្នាក់វាយប្រហារបែបហ្នឹងទេហើយបើគេនៅតែវាយប្រហារមនុស្សដែលខ្ញុំខឹងនោះបន្តទៀតខ្ញុំមានអារម្មណ៍ថាអ្នកវាយប្រហារគេនឹងជាមនុស្សមិនល្អទេមិនមែនវាយប្រហារលើសដោយភាពល្ងង់ទេគឺដែលភាពខូចរបស់គេតែម្ដងខ្ញុំច្បាស់ថាចិត្តខ្ញុំល្អខ្ញុំខឹងនឹងមនុស្សមិនមែនមកពីអ្នកនោះធ្វើឲ្យខូចប្រយោជន៍ខ្ញុំទេគឺដោយសារអ្នកនោះធ្វើខុសឬដោយសារចរិតអ្នកនោះមិនល្អតែម្ដងហើយខ្ញុំច្បាស់ទៀតថាខ្ញុំជាមនុស្សដែលចិត្តគ្មានគំនុំទេគឺបើមនុស្សដែលធ្វើខុសនោះគេបានដឹងទំហំកំហុសរបស់គេខ្ញុំមិនចង់ឲ្យគេនិយាយចេញនៅពាក្យសុំទោសមកកាន់ខ្ញុំទេខ្ញុំស្គាល់ការឈឺចាប់ដែលកើតមកពីកំហុសរបស់ខ្លួនប៉ុន្តែសត្រូវរបស់ខ្ញុំវិញពេលឃើញអ្នកណាមួយវាយប្រហារខ្ញុំដោយបំពានទោះគេដឹងថាអ្នកនោះអាក្រក់ក៏ដោយក៏គេចូលទៅគាំទ្រដែរទោះគេមិនចេញមុខមកគាំទ្រក៏គេលួចគាំទ្រក្នុងចិត្តគេដែរហើយបើមានឱកាសនិយាយអាក្រក់ពីខ្ញុំប្រាប់អ្នកដទៃនោះគេបានលើកសំអាងថាសំបីតែអ្នកនេះឬអ្នកនោះក៏វាយខ្ញុំដែរខ្ញុំដឹងហើយខ្ញុំសើចទៅក្នុងចិត្តសកម្មភាពខាងក្រៅមិនធ្វើទេតែសកម្មភាពក្នុងផ្លូវមនោធ្វើរួចហើយតើចិត្តគេជាចិត្តរបស់មនុស្សល្អយ៉ាងម៉េចទៅកើតបើគេដឹងច្បាប់ធម្មជាតិគេនឹងដឹងថាចិត្តខូចរបស់គេបែបហ្នឹងនឹងនាំគេទៅកាន់ទុគតិភពនរកប្រែតដោយជៀសមិនផុតឡើយចិត្តគេចង់បំផ្លាញខ្ញុំតែខ្ញុំមើលក្នុងផ្លូវមនោរបស់ខ្ញុំឃើញថាគេកំពុងតែបំផ្លាញខ្លួនឯងហើយរឿងលោកីជាមនុស្សនេះគេបានបំផ្លាញខ្ញុំមិនឲ្យបានធ្វើការងារបញ្យលមនុស្សខ្ញុំចេះតែសើចខ្ញុំមិនបានធ្វើការបញ្យលមនុស្សខូចប្រយោជន៍ខ្ញុំគេអ្នកដឹងនឹងយល់ពីខ្ញុំនឹងការងាររបស់ខ្ញុំគេប្រមូលគ្នាវាយបោកទៅបកគលនោះវិញមានពេលខ្លះខ្ញុំបានហាមឃាត់អ្នកគ្រប់គ្រងខ្ញុំដែលធ្វើសកម្មភាពតបវិញនោះផងតាំងពីដើមមកខ្ញុំឃើញតែសត្រូវខ្ញុំដើរតែក្នុងផ្លូវនឹង
ខ្ញុំនិយាយលេងថាប្រើក្បាច់ចាស់ដដែលដដែលនឹងទៀតហើយដោយសារចិត្តរបស់ពួកគេនៅក្នុងអំបូរដដែលដូចតែចិត្តពួកអ្នកមុនដដែលនឹងអញ្ចឹងបានជាក្នុងមនោរម្យខ្ញុំបានចេញជាគតិមួយថាតើមាននរណាទៅយកឈ្នះមនុស្សដែលឈ្នះខ្លួនឯងនោះ